ន្តកូរ៉ូឡា1គ្រឿងជិះយ៉ាលឿនខណៈមកដល់ចំណុចវាផ្លូវបែកជា4ក៏ចូលទៅបុកនឹងម៉ូតូ Honda Dream 1គ្រឿងបណ្ដាលឲ្យបរោះ2នាក់រងរបួសធ្ងន់រថយន្តកូរ៉ូឡា1គ្រឿងបោះពួយយ៉ាលឿនខណៈមកដល់ចំណុចវាផ្លូវបំបែកជា4ចន់តាំងម៉ូតូក៏ចូលទៅបុកបរោះ2នាក់ជាម៉ូតូ Honda Dream C125 បាទ1គ្រឿងយ៉ាង2ចំហំធ្វើឲ្យបាទម៉ូតូម្ចាស់ម៉ូតូបាទគៀបបាទចូលគំនោខ្ទៀតបាទចូលគំនោសម្រាមនិងម្ចាស់ម៉ូតូទាំង2នាក់បាទរងរបួសធ្ងន់ចំណែកឯរថយន្តក៏បានបើករត់គេចខ្លួនបាត់ស្រមោលតែម្ដងហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង1:00និង00:00នាទីរំលងអាទិត្យឈានចូលថ្ងៃទី29ខែតុលាឆ្នាំ2014ស្ថិតតាមបណ្ដោយផ្លូវលេខបាទ210កែងនឹងផ្លូវបាទ51ក្នុងសង្កាត់បឹងកេងកង1ខណ្ឌចំការមុនតាមប្រពោព័ត៌មានពីកន្លែងកើតហេតុបានឲ្យដឹងថានៅមុនពេលកើតហេតុគេបានឃើញរថយន្តកូរ៉ូឡា1គ្រឿងពណ៌ស្លែមិនចាំសាក់លេខធ្វើដំណើរយ៉ាងលឿនតាមបណ្ដោយផ្លូវលេខ51ទិសដៅគឺពីត្បូងរាជើងកណ្ដាលមកដល់ចំណុចកើតហេតុផ្លូវបំបែកជាបួររថយន្តក៏ជ្រុលទៅបុកបរោះ2នាក់ដែលកំពុងជិះម៉ូតូ1គ្រឿងម៉ាក Honda Dream C125 មកពណ៌ខ្មៅពាក់សាក់លេខកណ្ដាល 1S 9748ធ្វើដំណើរតាមបណ្ដោយផ្លូវលេខ310ទិសដៅគឺពីការទៅលេងយ៉ាងពីចំហងធ្វើឲ្យម៉ូតូខ្ទាតចូលគំនោសម្រាមបាទរងការខូចខាតយ៉ាងដំណំចំណែកឯម្ចាស់ម៉ូតូទៅរងរបួសបាក់ជើងខាងស្ដាំបាទពីរកំណាត់និងម្នាក់បាទរងរបួសធ្ងន់ភ្លាមៗនោះក៏មានរថយន្តបាទក៏ភ្លាមៗនោះរថយន្តបានជិះបន្តដំណើរគេចខ្លួនបាត់ស្រមោលតែម្ដងក្រោយពេលកើតហេតុបរោះរងគ្រោះទាំងពីរអ្នកត្រូវបានរថយន្តសមុយដឹកយកទៅសង្គ្រោះនៅឯមន្ទីរពេទ្យភ្លាមៗចំណែកឯម៉ូតូត្រូវបានសមត្ថកិច្ចបញ្ជូនទៅរក្សាទុកនៅអធិការដ្ឋានខណ្ឌចំការមូនដើម្បីរងចាំការដោះស្រាយនៅពេលក្រោយបាទអរគុណបាទបងប្អូនបាទជួយជឿនបាទនេះគឺជាបាទករណីបាទគណៈចរាចរណ៍កាលពីយប់រំលងអាទិត្យបាទឈានចូលថ្ងៃទី29បាទព្រឹកមិញបាទគឺរវាងបាទរថយន្តមួយគ្រឿងបាទបើកមកកូរ៉ូឡាបាទរថយន្តកូរ៉ូឡាណាបាទគាត់បើកបរដោយមិនមានការប្រុងប្រយ័ត្នបាទគាត់អាងថាយប់ថ្មហ្នឹងបាទយប់ស្ងាត់បាទអញ្ចឹងគាត់គិតថាមិនមានអ្នកធ្វើដំណើរអីច្រើនបាទអញ្ចឹងវាបើយើងនិយាយទៅបាទការបើកបរមិនថាពេលយប់មិនថាពេលថ្ងៃទេបើសិននេះយើងមិនមានការប្រុងប្រយ័ត្នអញ្ចឹងបាទគឺករណីបាទគ្រោះថ្នាក់ចរាចរណ៍ហ្នឹងតែតែកើតមានបាទអញ្ចឹងសម្រាប់បាទរឿងនេះដែរគឺដោយសារតែគាត់ហ្នឹងមិនមានការបាទប្រុងប្រយ័ត្នដែរអញ្ចឹងហេតុការណ៍នេះបាទគឺកើតឡើងនៅចំណុចបាទផ្លូវប្រសពតែម្ដងបាទផ្លូវ3ជា4ណាបាទរថយន្តហ្នឹងគាត់បើកបោបាទទីដៅហ្នឹងគឺពីត្បូងមួយជើងបាទនៅតាមមកដល់ផ្លូវបាទ51បាទមកដល់ចំណុចផ្លូវ3ជា4មកកែនឹងផ្លូវ310ហ្នឹងបាទក៏បានជ្រុលទៅបុកនឹងម៉ូតូបាទ Honda Dream បាទមួយគ្រឿងទៀតបាទបណ្ដាលឲ្យបាទយុវជនបាទម្នាក់គឺរោទបោះធ្ងន់បាក់ផ្លូវហ្នឹងគឺចំនួនមក2កំណាត់ឯណោះបាទសម្រាប់អ្នកទេគឺធ្ងន់ដូចគ្នាបាទក្រោយពេលកាត់ហេតុត្រូវបានរថយន្តសមុយដឹកយកទៅសង្គ្រោះនៅឯមន្ទីរពេទ្យចំណាយឯម៉ូតូត្រូវបានសម្បត្តិកិច្ចយកទៅរក្សាទុកនៅសាលាខណ្ឌដើម្បីដោះស្រាយតាមក្រោយបាទសូមបញ្ជាក់ផងថាសម្រាប់បាទរថយន្តគឺมันបានឈប់នៅដោះស្រាយទេបាទបន្តពីបង្កហេតុហើយបាទក៏ជិះចេញពីកន្លែងកាត់ហេតុបាត់សំណងតែម្ដងបាទមិនដឹងថាបាទទៅដល់ទីណាទេបាទបាទអញ្ចឹងអរគុណបាទបងប្អូនបាទទុំជនហើយសម្រាប់បាទរឿងនេះបាទខ្ញុំសូមបញ្ចប់តាមប៉ុណ្ណេះហើយសម្រាប់បាទព័ត៌មានបាទជាបន្តទៀតបាទគឺជាបាទព័ត៌មានបាទចុងក្រោយសម្រាប់ថាមកនេះបាទបរិសុទ្ធម្នាក់